ផេកអចអេនៅផេក ABC Cambodia បានផងដែរចា៎ហ្នឹងហើយអត់តមានព័ត៌មានប្រកាសដោយបន្តទេចា៎អត់អត់ទេលេខប្រធានបទមួយចា៎បន្តទៀតអញ្ចឹងពីទូទៅមកហ្នឹងអត់ដែរមានប្រធានបទទេមកនេះចា៎តែបាននិយាយឲ្យក្រុមគាត់ដែរបាននិយាយអឺមិនឆាប់ពីករណីដាច់ប៉ិតតែអ្នកវិភាគអ្នកវិភាគគេនិយាយគេថាឲ្យសម្ដេចនាយករដ្ឋមន្ត្រីណាធ្វើនយោបាយពាក់ព័ន្ធពីរៀងការតំណតំណងរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាចា៎គេទូទៅគេក៏សម្គាល់ឃើញថាសម្រាប់ប្រទេសកម្ពុជានិងប្រទេសចិនគឺជាសម្ព័ន្ធមិត្តមួយឥឡូវហ្នឹងដល់ថ្នាក់សម្ព័ន្ធមិត្តដៃខែមហើយសម្ព័ន្ធមិត្តគ្រប់ជ្រុងជ្រោយហើយសម្ព័ន្ធមិត្តចាក់ទឹកមិនលិចហើយអ៊ីចឹងអ្នកវិភាគគេថាសម្រាប់យើងធ្វើសម្ព័ន្ធមិត្តជាមួយនឹងចិនថាដូចជាយើងអាចថាមិនសូវជារវីរវល់ថាដូចជាការធ្វើនយោបាយតំណងការទូតហ្នឹងណាវាថាដូចជាវាមិនត្រឹមត្រូវទេដូចជាយើងបោះបង់អាមេរិកចោលឬមកក៏បោះបង់អឺរ៉ុបចោលអីអញ្ចឹងណាកណិការចា៎អាហ្នឹងសម្រាប់អ្នកវិភាគគេនិយាយថាអញ្ចឹងក៏ប៉ុន្តែក៏បានប្រតិកម្មអំពីសម្ដេចនាយករដ្ឋមន្ត្រីទៅវិញផងដែរចា៎កាលពីថ្ងៃច័ន្ទនេះតែម្ដងហ្នឹងហើយសម្ដេចនាយករដ្ឋមន្ត្រីក៏បានមានប្រសាសន៍ដែរថាអ្នកឯងព័ន្ធច្រឡំហើយសម្រាប់សម្ដេចនាយករដ្ឋមន្ត្រីសម្រាប់រដ្ឋាភិបាលកម្ពុជាសម្រាប់ប្រទេសកម្ពុជាផ្ទាល់អត់មានចាប់យកចិនបោះបង់អាមេរិកចោលបោះបង់អឺរ៉ុបចោលទេមែនទេកណិការចា៎អត់បោះបង់ចោលទេអញ្ចឹងបើសិនជានិយាយអំពីសម្រាប់ថាប្រទេសកម្ពុជាយើងវិញដោយសម្ដេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍អញ្ចឹងគឺរដ្ឋាភិបាលកម្ពុជាប្រទេសកម្ពុជាក៏ដូចជាសម្រាប់សម្ដេចនាយករដ្ឋមន្ត្រីផ្ទាល់តែម្ដងគាត់បោះបង់ខាងណាមួយត្រូវតែយកខាងណាមួយនោះទេមែនទេចា៎គឺគាត់យកទាំងអស់យកទាំងអស់អាមេរិកក៏កម្ពុជាចង់បានធ្វើជាសម្ព័ន្ធមិត្តចាត់ទឹកបម្លែងដែរចា៎អឺរ៉ុបក៏ប្រទេសកម្ពុជាចង់បានធ្វើជាសម្ព័ន្ធមិត្តចាក់ទឹកមិនលេចដែររីឯអាមេរិកទៀតសោតអឺរ៉ុបទៀតសោតសួរថាចង់បានប្រទេសកម្ពុជាធ្វើជាមិត្តដែរអត់អឺរ៉ុបចង់បានប្រទេសកម្ពុជាធ្វើជាមិត្តដែរអត់បើសួរអញ្ចឹងណាច្បាស់ណាស់អាមេរិកនិងអឺរ៉ុបក៏ចង់បានប្រទេសកម្ពុជាធ្វើជាមិត្តស្និទ្ធស្នាលដោយកម្ពុជាធ្វើជាមិត្តដ៏ស្និទ្ធស្នាលដ៏ស្អិតល្មួតដូចមិនចិនណែមែនទេចា៎អញ្ចឹងកម្ពុជាក៏ចង់បានអាមេរិកក៏ចង់បានអឺរ៉ុបធ្វើជាមិត្តដែររីឯអាមេរិកនិងអឺរ៉ុបក៏ចង់បានប្រទេសកម្ពុជាធ្វើជាមិត្តស្និទ្ធស្នាលដូចនឹងកម្ពុជាចិនដែរចុះបើចង់ដូចគ្នាគ្មានអ្នកណាដែលចង់សាងសត្រូវទេនៅលើលោកនេះអញ្ចឹងបន្តកម្មការចង់ដូចគ្នាបើនិយាយពីចង់ចង់ដូចគ្នាមែនទេកម្មការចា៎និយាយមិនចង់ដូចគ្នាកម្ពុជាចង់បានអាមេរិកចង់បានអឺរ៉ុបធ្វើជាមិត្តដ៏ស្និទ្ធស្នាលរវាងដូចកម្ពុជានិងចិនអាមេរិកនិងអឺរ៉ុបក៏ចង់បានកម្ពុជាអញ្ចឹងដែរចុះបើចង់ដូចគ្នាមូលហេតុអីមិនក៏មិនអាចធ្វើមិត្តគ្នាបានដ៏ស្និទ្ធស្នាលបានចា៎មូលហេតុអីបើចង់ដូចគ្នាហ្នឹងកណ្ដាលហេតុអីដោយសារអីដោយសារគិតថាមកចាហៀងទៀតអត់អាចចង់និយាយថាចង់យកមកដាច់មុខខ្លួនឯងម្នាក់ឯងអញ្ចឹងទៅហើយមួយទៀតគឺធ្វើមិនឲ្យគេផុចផលមកខ្លួនឯងសម្លឹងឃើញផលមុនជាទូទៅតាមអ្វីដែលគេមើលសាលសាក៏ដូចជាអ្នកវិភាគគេថាសម្រាប់សហរដ្ឋអាមេរិកក៏ដូចជាអឺរ៉ុបគេចង់បានមិត្តក៏ប៉ុន្តែមិត្តរបស់គេគឺជាមិត្តប្រទេសដែលគោរពគោលការណ៍សិទ្ធិមនុស្សនិងប្រជាធិបតេយ្យចា៎មែនទេកណ្ដាការហ្នឹងឯងភិកច្រើនគឺគេតែងតែនិយាយហ្នឹងហើយតែងតែលើកមកថាកម្ពុជាគឺរំលោភសិទ្ធិមនុស្សអីចឹងទៅបើអ្នកនិយាយថាអាមេរិកអាមេរិកគោលគេមកជាទូទៅអ្នកវិភាគគេច្រើននិយាយចឹងព្រោះថាអឺរ៉ុបនិងអាមេរិកគេចង់បានមិត្តរបស់គេក៏ប៉ុន្តែគឺជាមិត្តដែលគោរពគោលការណ៍សិទ្ធិមនុស្សនិងប្រជាធិបតេយ្យហើយចុះឥឡូវហ្នឹងគឺសហរដ្ឋអាមេរិកនិងចិនក៏មកប្រាឆ្លាយមកធ្វើជាមិត្តដែរមូលហេតុអីឥឡូវអាមេរិកនិងវៀតណាមពីព្រោះបើសិនជាយើងនិយាយកន្លងមកអំពីប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកមិនដែរច្បាំងចាញ់ប្រទេសណាមួយទេក៏ប៉ុន្តែច្បាំងចាញ់ប្រទេសវៀតណាមធ្វើឲ្យអាម៉ាស់មុខមែនទែនសម្រាប់អាមេរិកណាកណ្ដាការចា៎ក៏ប៉ុន្តែឥឡូវហ្នឹងគឺសហរដ្ឋអាមេរិកងាកមកចាប់ដៃប្រទេសវៀតណាមមូលហេតុអីបើនិយាយអំពីកូកាសិទ្ធិមនុស្សវិញគឺប្រទេសវៀតណាមចាញ់យើងទេមែនទេចាញ់ព្រោះរបបផ្ដាច់ការតើហ្នឹងហើយសង្គមនិយមកុម្មុយនីសទេចា៎បាក់តែមួយទេអញ្ចឹងបើសិនជានិយាយអំពីកូកាគោរពសិទ្ធិមនុស្សប្រទេសវៀតណាមចាញ់យើងទេមែនអត់
ឲ្យចុះបញ្ចាញ់ហើយអាមេរិកយកគោលការណ៍សិទ្ធិមនុស្សជាគោលមូលហេតុដែលទៅចាប់យកវៀតណាមមិនចាប់យកកម្ពុជាហេតុអីងាយងាយតែអ្នកថាអាមេរិកឬមកក៏អឺរ៉ុបចាប់យកគោលសិទ្ធិមនុស្សហើយតែថ្មីថ្មីហ្នឹងក៏ខាងសហភាពអឺរ៉ុបក៏ចុះបញ្ញត្តិកម្មទីផ្សារសេរីជាមួយនឹងប្រទេសវៀតណាមដែរតែកាយអ្នកថាគោលការណ៍សិទ្ធិមនុស្សជាគោលហើយចាដឹងតាមបីអីងាយងាយលើគោបាត់តែកម្មកាឃើញអត់ចាហើយគេថាជាសិទ្ធិមនុស្សជាគោលហើយអញ្ចឹងមានន័យថាមិនមែនគោលការណ៍សិទ្ធិមនុស្សហ្នឹងតែជាគោលមែនទេមិនមែនគោលការណ៍សិទ្ធិមនុស្សជាគោលដោយអ្នកវិភាគមួយចំនួនគាត់និយាយឡើយអញ្ចឹងបើសិនជាយើងងាកត្រឡប់មកប្រទេសកម្ពុជាយើងវិញកម្ពុជាចង់បានអាមេរិកនិងអឺរ៉ុបធ្វើជាសហព័ន្ធអាមេរិកខ្លាំងណាស់អាមេរិកអឺរ៉ុបក៏ដូចគ្នាតើប៉ុន្តែมันអាចខ្លាយទៅជាមិត្តស្និទ្ធស្នាលដូចជាដាច់ខាតរវាងកម្ពុជានិងចិនមូលហេតុសម្រាប់ចិនចាប់យកកម្ពុជាធ្វើជាមិត្តសុខតែចិនគេមានដែរដាក់សម្ពាធអីទៅអ្នកឯងត្រូវតែធ្វើចេះត្រូវតែធ្វើចុះឲ្យតែអត់គេចិនគេផ្ដល់តម្លៃឲ្យប្រទេសកម្ពុជាទោះបីជាប្រទេសតូចក៏ប៉ុន្មានក៏ប៉ុន្តែគេនៅតែផ្ដល់គឺជាប្រទេសមួយស្មារតីមានខ្លួនតូចតែបេះដូងទូលាយគេគេអត់កាន់ប្រទេសធំប្រទេសតូចប្រទេសអីហ្នឹងកណ្ដាការគេគ្រប់ស្មារតីគ្រាចំពោះប្រទេសមួយនិងមួយស្មារតីអញ្ចឹងហ្នឹងឃើញទេចាអានឹងកោការវាអញ្ចឹងឲ្យបើសិនយើងនិយាយអំពីប្រវត្តិសាស្ត្រខ្លះខ្លះប្រិមិត្តប្រហែលជាអាចនឹងយល់បានខ្លះសិក្សាពីប្រវត្តិសាស្ត្រទៅដល់នៅពីភូមិសាស្ត្រនយោបាយរវាងប្រទេសចិនប្រទេសវៀតណាមប្រទេសកម្ពុជាប្រទេសវៀតណាមអញ្ចឹងចង់បន្តគឺជាតតិកជានយោបាយដើម្បីហុំព័ទ្ធគ្នាគេត្រូវតែចាប់មួយព័ទ្ធមួយចាប់មួយព័ទ្ធមួយហ្នឹងកណ្ដាលចា៎អានឹងគឺអញ្ចឹងដូចលបែងរែកអញ្ចឹងគេព័ទ្ធមួយអញ្ចឹងចាប់មួយព័ទ្ធមួយចាប់មួយព័ទ្ធមួយដូចគ្នាជាមួយនឹងសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកក៏ឡមកធ្លាប់ជាសត្រូវជាមួយនឹងវៀតណាមក៏ប៉ុន្តែងាកត្រឡប់ទៅចាប់វៀតណាមវិញមូលហេតុអីប្រព័ន្ធចិនមែនទេកណ្ដាលចា៎អត់ពត់ចឹងអញ្ចឹងគេអត់គិតទីណាអតីតកាលរបស់គេមកឃើញគេអត់មានគិតទីពលការសិទ្ធិមនុស្សផងគេគិតគូអំពីផលប្រយោជន៍របស់គេជាធំអញ្ចឹងគេងាកទៅចាប់វៀតណាមដើម្បីពត់ចឹងអានឹងគឺជាភូមិសាស្ត្រនយោបាយជាតតិចរបស់គេគឺអញ្ចឹងដើម្បីឲ្យគេឈរជើងបានជាមហាអំណាចលេខមួយលើលោកបន្តទៀតដូចគ្នាងាកត្រឡប់មកប្រទេសកម្ពុជាយើងវិញប្រទេសកម្ពុជាអត់មានបបងអាមេរិកឬមកអរ៉ុបចោលទេក៏ប៉ុន្តែមូលហេតុអីបានមិនខ្លាចជាស្រស្នាលដូចប្រទេសកម្ពុជានឹងចិនកម្ពុជានិងអឺរ៉ុបនិងអាមេរិកវាហាក់ដូចជាវាកម្រិតរៀងឆ្ងាយគ្នាបន្តិចព្រមមានចំណុចខ្លះពាក់ព័ន្ធទៅរឿងការចង់បានប្រទេសកម្ពុជាដូចតែកម្ពុជាចង់បានអាមេរិកនិងអឺរ៉ុបចង់បានធ្វើមិត្តអាមេរិកនិងអឺរ៉ុបចង់បានកម្ពុជាធ្វើជាមិត្តដ៏ស្រស់ស្នាលដែរក៏ប៉ុន្តែវាកាត់ធ្វើអាការចង់បានហ្នឹងវាផ្ទុយធម្មតាដាក់សម្ពាធតែកណ្ដាលចា៎ដាក់សម្ពាធអ្នកឯងធ្វើចេះទៅអ្នកឯងត្រូវតែតាមមកខ្ញុំអ្នកឯងត្រូវតែឆ្លាញ់ខ្ញុំដាក់សម្ពាធគេឲ្យគេទៅស្រុកស្នាលជាមួយយើងយ៉ាងម៉េចទៅកើតកណ្ដាលចា៎ដាក់សម្ពាធកម្ពុជាដើម្បីឲ្យកម្ពុជាទៅស្រុកស្នាលជាមួយអាមេរិកចង់ដាក់សម្ពាធកម្ពុជាឲ្យកម្ពុជាទៅស្រុកស្នាលជាមួយអឺរ៉ុបចា៎ការអត់ដាក់សម្ពាធគេឲ្យគេទៅស្រុកស្នាលជាមួយនឹងយើងពួកគាត់តពាក្យថាជាសម្ពាធមួយនឹងគេធ្វើឲ្យគេនឹងអត់ចង់មកហើយហើយអញ្ចឹងបានថាអានេះសម្រាប់ខ្ញុំមិនថាគិតលេងលេងបែបកូនក្មេងលេងណាចាអានេះនេះរបៀបថាបើអត់ស្ដាប់ខ្ញុំឈប់លេងចូលហែងមួយរបៀបអញ្ចឹងណាហ្នឹងហើយខ្ញុំបានដាក់ឲ្យសម្ពាធឯងចេះចូលតាមសម្ពាធតាមអត្តពលហ្នឹងហើយបើសិនអត់និយាយហៅខ្ញុំខ្ញុំក៏ប្រាប់អ្នកនេះឲ្យអត់និយាយហៅអត់និយាយនេះដូចកូនក្មេងតែបើធ្វើអញ្ចឹងស្មានតែដាក់សម្ពាធទៀតបានគេបងចាដូចជាសារកណ្ដាលនិយាយអញ្ចឹងមិននិយាយអញ្ចឹងខ្ញុំសូមបាញ់ឲ្យញ៉ាំតែអ្នកកណ្ដាលមែនទេចាអ្នកអត់និយាយហ្អអត់ទៅខ្ញុំមានតែនិយាយហ្អខ្ញុំមកមែនខ្ញុំសុំបាយអ្នកឯងញ៉ាំមែនខ្ញុំសុំលុយអ្នកឯងចាយណាមែនអ្នកកណ្ដាលចាអានោះវាទៅមុខទៅច្រកហ្នឹងបើអរ៉ុបបើអាមេរិកអ្នកឯងធ្វើអញ្ចឹងណាខ្ញុំមែនសុំបាយអ្នកឯងញ៉ាំណាហើយខ្ញុំក៏មែនអត់មានមែនណាមិត្តខ្ញុំចាត់មួយទៀតបើនេះចាមិត្តខ្ញុំប្រទេសនេះទៀតប្រទេសនោះទៀតអញ្ចឹងអញ្ចឹងយ៉ាងណាសម្រាប់រឿងសហរដ្ឋអាមេរិកនិងអរ៉ុបចង់បានកម្ពុជាធ្វើជាមិត្តដូចជាកម្ពុជាធ្វើមិត្តជាមួយទាំងចិនដែរក៏ប៉ុន្តែថាដូចជាធ្វើនយោបាយអានេះសម្រាប់ខ្ញុំវិញខ្ញុំថាខុសចា៎ខុសតែហ្មងពីព្រោះបើនិយាយពីគោលការណ៍សិទ្ធិមនុស្សនិយាយគេថាខុសទៀតហ្នឹងអ្នកឯងស្និទ្ធស្នាលឬក៏សហប្រតិបត្តិការល្អរវាងប្រទេសវៀតណាមដែលគោលការណ៍គោរពសិទ្ធិមនុស្សចាញ់កម្ពុជាផងតែនេះកណ្ដាលចា៎ក៏ប៉ុន្តែអាគោលនយោបាយការបរទេសនេះដើម្បីដាក់សម្ពាធឲ្យកម្ពុជាទៅស្និទ្ធស្នាលជាមួយអាមេរិកជាមួយអ្នកដាក់សម្ពាធឲ្យខ្ញុំទៅស្និទ្ធស្នាលជាមួយអឺរ៉ុបអត់បើចង់ឲ្យកម្ពុជាស្និទ្ធស្នាលជាមួយនឹងអឺរ៉ុប
បើចង់ឲ្យកម្ពុជាស្រុកណាជាមួយនឹងសហរដ្ឋអាមេរិកណាខ្ញុំថាមានតែធ្វើនយោបាយទៅជាអីកណ្ដាលតែនេះធ្វើនយោបាយទៅជាជាមួយនឹងកម្ពុជាទៅក្តៅស៊ីរៈទៅជាស៊ីជ្រៅនឹងហើយកណ្ដាលពីខ្មែរយើងមានអញ្ចឹងដែរចា៎ប្រកួតប្រជែងជាមួយចិនសាអាមេរិកមែនមែនកណ្ដាលចា៎ចិនគេជំនួយស្អីអាមេរិកអរ៉ុបនឹងជំនួយមកដូចគ្នាដែរអាមេរិកសាអាមេរិកខ្ញុំថាកម្ពុជាមិនចង់បានអាមេរិកធ្វើជាមិត្តដ៏ស្និទ្ធស្នាលដ៏ស្អិតរមួតនឹងអរ៉ុបដ៏ស្និទ្ធស្នាលអត់រមួតទេចង់ដូចតែគ្នានឹងចង់ឲ្យបងអស់នឹងនិយាយទៅនោះប្រទេសណាក៏ដោយគេគិតគូរអំពីផលប្រយោជន៍ប្រទេសជាតិជាគោលណាចា៎ក៏ប៉ុន្តែខ្ញុំថាគោលនយោបាយរបស់អរ៉ុបនិងអាមេរិកនៅចំបានកម្ពុជាធ្វើជាមិត្តដ៏ស្និទ្ធស្នាលគឺខុសនេះគេថាហេតុមុនថាសម្រាប់យើងប្រទេសស្មារតីនេះអត់មានប្រទេសធំប្រទេសតូចទេហើយកម្ពុជាបើតូចគេហៅអត់អនុបត្តិវទៀតហ្នឹងមែនទេកណ្ដាលចា៎ចរិតកម្ពុជាអត់វទេណាចរិតមនុស្សក្នុងប្រទេសកម្ពុជាគេអាចបានថាចរិតខ្មែរណាអ្នកខ្លះមកពីចរិតខ្មែរបានដឹងដោយសម្ដេចនាយករដ្ឋមន្ត្រីទៅប្រទេសចិនអញ្ចឹងណាចា៎បើគេដឹងថាចរិតរបស់ខ្មែរគឺអញ្ចឹងបើបានរាប់អានមិត្តហើយអត់ចោលមិត្តហ្នឹងទេអត់ក្បត់មិត្តទេស៊ូស្លាប់ស៊ូរស់ជាមួយនឹងគ្នាកណ្ដាលចឹងណាចា៎ចរិតរបស់ខ្មែរគឺអញ្ចឹងតែអត់អនុបទេណាទោះបីជាអ្នកឯងធំប៉ុណ្ណាក៏ដោយអត់អនុបទអីទេអញ្ចឹងយ៉ាងណាខ្ញុំថាបើសិនជាករណីចង់ឲ្យកម្ពុជានិងអាមេរិកនិងអឺរ៉ុបសាសនាជាមួយគ្នាខ្ញុំថាមានតែធ្វើនយោបាយការបរទេសបែបតិចជាពិសេសគឺខាងអឺរ៉ុបនិងអាមេរិកនឹងឯងបើចង់បានកម្ពុជាធ្វើជាមិត្តស្និទ្ធស្នាលដោយកម្ពុជាស្និទ្ធស្នាលនឹងចិនណាចា៎កុំដាក់សម្ពាធកុំដាក់សម្ពាធតិចតិចមកជាមួយគ្នាមកកម្ពុជាចាប់តបដៃការមកចំហស្វាគមន៍នេះបានបបិននឹងកណ្ដាលបសុំការចូលរួម comment ពីខាងព្រះបណ្ឌិតស្ដាប់ពីបងជាងកងគាគាត់ថាមនុស្សខូចយកមួយធ្វើមួយមនុស្សល្អក៏យកទាំងអស់ឲ្យទៅជាមនុស្សល្អហើយពីបងសាឡាំតូសាឡាំតូឡសចាគាត់ថាវៀតណាមមានបកប្រឆាំងច្រើនជាងខ្មែរនៅក្រៅប្រទេសមានខ្មែរក្រោះមានខ្មែរក្រៅមានចម្ប៉ាមាននីកាមានវៀតណាមសេរីចាបាទមានតតទៀតយកឲ្យយកមកចាហើយបន្តមកទៀតអរនឹងមានព្រះមនិស័តតសាតកនិកាស្អាតហើយបងជីវ័ននឹងមានយោបល់ទេមានយោបល់ទេវ៉ាកនិកាស្អាតមកសុំបន្តពីខាងក្រុមកាងារកញ្ញាប៉ូលីនចា៎សុំមួយទៀតពីខាងព្រះមេបស៊ីបងប្រកគាត់ផ្ញើមកតាមផេក ABC ទេតែគាត់សរសេរជាអសឲ្យដែលឮបងជីវ័ននិយាយពាក់ព័ន្ធជាមួយនឹងបញ្ហារឿងជនជាតិចិនដែលគេសហការជាមួយប្រទេសកម្ពុជារបស់យើងឯងគាត់ចង់ចូលរួមរឿងនឹងដែរព្រោះដោយសារតែអានេះគាត់លើកឡើងពាក់ព័ន្ធជាមួយនឹងបញ្ហាវីរុសកូវីដ -19 ហ្នឹងហ្មងចា៎ហ្នឹងឯងគាត់ចូលរួមបន្តិចក៏ព្រោះគាត់ប្រាប់ថាយើងជាប្រទេសទី1ដែលមាននាយករដ្ឋមន្ត្រីហ្នឹងគឺអញ្ជើញទៅខាងប្រទេសចិនដើម្បីទៅសាកសួរសុខទុក្ខប្រជាពលរដ្ឋរបស់ខ្លួនហើយគឺជាអ្នកដែលគាត់អត់ខ្លាចនឹងជំងឺហ្នឹងណាជាអ្នកដែលគាត់ចេញមុខមកបៀបយកអាសានៅពេលដែលគាត់ពុកតែមានបញ្ហាគ្រាអាសននៅក្នុងហ្នឹងអីចឹងណាចឹងគាត់សប្បាយចិត្តហើយគាត់ចង់ឲ្យបងជីវ័នជួយពន្យល់ហោះពាក់ព័ន្ធជាមួយបញ្ហាឬវីរុសកូវីដ -19 ហ្នឹងតាសម្រាប់នៅខាងប្រទេសចិនឥឡូវហ្នឹងតាគេមានចំណាត់ការឬមួយក៏វិធានការក្នុងការការពារអត់ព្រោះអីដែលគាត់តាក់ទងមកនេះគឺគាត់ប្រាប់ថាឃើញព័ត៌មានដែលគេចេញមកហ្នឹងគឺជំងឺហ្នឹងគឺនៅតែរីករាលដាលបន្តទៀតអញ្ចឹងណាចាហ្នឹងហើយនិយាយទៅសម្រាប់យើងចិនមានជាវិធានការអត់ចិនគេមានជាវិធានការគេទទួលស្គាល់ដល់សម្បីតែដល់អ្នកណាក៏គេទៅសារត្រង់ថាមន្ទីរពេទ្យមន្ទីរពេទ្យនៅប្រទេសចិនមួយដែលគេបង្កើតនៅតំបន់អ៊ូហានហ្នឹងបងជីវ័នធ្វើក្នុងរយៈពេលត្រឹមតែមួយសប្តាហ៍មើលប្រហែល10ថ្ងៃទេ10ថ្ងៃទេ10ថ្ងៃទេនិយាយគេថាធ្វើឲ្យហើយហើយទីបំផុតគឺធ្វើឲ្យបើគេមែនអរគេទៅបានការសរសើរពីអង្គការសុខភាព WHO ដែលថាអង្គការធំៗដែលគេសរសើរកម្ពុជាចិនគេមិនមែនជាការបញ្ញើចន្ទហើយទេប៉ុន្តែកន្លងមកចាប់ផ្ដើមដើមទីមកវាហាក់ដូចជាមានបញ្ហាខ្លះអីចឹងណាគេមិនទទួលទលីរៀងព័ត៌មានហ្នឹងក៏ប៉ុន្តែនៅពេលដែលផ្ទុះហើយអត់ទេគេចាប់ដើមចាត់ជាវិធានការថាអត់មានថាគេបញ្ញើចន្ទហើយអត់ទេហើយឃើញថាគឺដូចជាមនុស្សស្លាប់វាហាក់ដូចជាវានៅវាមិនលឿនពេកចឹងចាត់ដកាវាអត់លឿនទេដូចជាវាចំនួនតិចតួចតែប្រប៉ុណ្ណោះអត្រានៃការចម្លងក៏ដូចជាអត្រានៃការស្លាប់អញ្ចឹងគេអាចថាសន្និដ្ឋានបានថាវីរុសឬក៏ COVID-19 ហ្នឹងអាចនឹងមានការថមថយទៅវិញធម្មតាឬរឿងការចម្លងមេរោគនេះរឿងស្អីមិនក៏ដោយវាតែតែមានចំណុចកំពូលនិងចំណុចទីបញ្ចប់របស់វាចាត់ដកាចា៎ទៅឃើញថាសម្រាប់នៃការឆ្លងនិងការស្លាប់គឺត្រូវបានត្រឹងវាបន្តយវាថាក៏ប៉ុន្តែរបៀបវាឡើងយឺតវាមិនកំហុកពេកទេកណ្ដាលចាអញ្ចឹងអត់ទេអាហ្នឹងគឺចិនគេយកចិត្តទុកដាក់ខ្លាំងមិនមែនថាគេបង្ងើកចតាយនោះទេហើយដូចជាសម្ដេចនាយករដ្ឋមន្ត្រីបានទៅអញ្ចឹងគឺអាចឆ្លុះបញ្ចាំងបានច្រើនណាឆ្លុះបញ្ចាំងបានថាកម្ពុជា
យើងបានស្រាប់ហើយថាមិត្តល្អគឺស្គាល់គ្នានឹងគ្នាក្រគ្នាលំបាកតែគឺកម្ពុជាគឺទៅវៀតណាមទៅវៀតណាមទៅចិនហ្នឹងគឺនៅពេលដែលថ្នាក់ដឹកនាំក៏ដូចជាពលរដ្ឋផ្សេងផ្សេងមិនថាសម្ាញ់មិនថាថ្នាក់ដឹកនាំទេឲ្យទៅគេមិនទៅអញ្ជើញគេមិនទៅផងប៉ុន្តែកម្ពុជាទៅហ្មងមិនអញ្ជើញទេមែនទេកណ្ដាលចាចាមិនអញ្ជើញទេទៅហ្មងអាហ្នឹងគឺមួយឆ្លុះបញ្ចាំងថាកម្ពុជាទៅលក្ខណៈបើគេអត់ខ្វាត់ទៅទៀតបើអញ្ចឹងមិនថាមិនអញ្ជើញទេទៅហ្មងមានតែគេអញ្ជើញទៅផងគេឲ្យខ្ញុំទៅមិនគេកំពុងតែខ្លាចសិនអីណាអាចសម្ដែងយល់ថាគេរៀបចំនឹងអស់ហើយតាំងពីម៉ាស់តាំងពីអីការពារទាំងអស់អត់អត់ពាក់ហ្មងនិយាយទៅតែពាក់ដដែលមិនទៅទេមែនទេចា៎ដដែលមិនទៅគឺសម្ដែងយល់ថាអត់ពាក់ផងលឿនយន្តហោះចេញមកក្រៅក៏អត់ដែរចា៎ហើយឆ្លោះបញ្ចាំងថាគឺដើម្បីថាមិនចោលគ្នាទេមិនស៊ូស្លាប់ស៊ូរស់ជាមួយគ្នាស្លាប់រស់ជាមួយគ្នាកណ្ដាការចា៎ចា៎អានឹងមិនល្អបាត់បកតហ្នឹងគឺអញ្ចឹងហើយក៏អាចទៅដល់ជាកម្លាំងចិត្តដល់និស្សិតខ្មែរយើងផងនៅវូហានហ្នឹងកណ្ដាការចា៎វាអាចឆ្លុះបញ្ចាំងច្រើនយ៉ាងណាសម្ដេចនាយករដ្ឋមន្ត្រីទៅហ្នឹងហើយក៏បានជាអត្ថប្រយោជន៍មកដល់ប្រទេសកម្ពុជាយើងវិញហ្នឹងដែរបានការគ្រប់គ្រងនិងសរសើរច្រើនអំពីប្រជាជនចិនហ្នឹងណាចូលដល់គេថាគេនឹងយកគុណឲ្យទី1បន្ទាប់ពី COVID-19 នោះត្រូវបានបង្ក្រាបបានអាហ្នឹងគឺទេសចរគាត់ដើរទីមួយគឺមើលប្រទេសកម្ពុជាយើងហ្នឹងហើយយើងបានដឹងហើយថាប្រជាជនប្រទេសចិនគឺជាប្រទេសមួយដែលមានប្រជាជនលេខមួយលើលោកច្រើនជាងគេអត្រានៃការដើរលេងក្រៅប្រទេសរបស់គេជាង100លាននាក់150លាននាក់ក្នុងមួយឆ្នាំអញ្ចឹងដកតែ 0.1% មកក៏បានដែរគឺលុយចូលក្នុងស្រុកខ្មែរយើងគឺច្រើនណាស់ចាបងជីវ៉ាន់មកសុំបន្តពីខាងក្រុមការងារពីខាងបងឈ្មោះថាសាឡាមក៏ក៏បានចូលក្នុងការ live បងក៏បែបសាឡាមហ្នឹងគេឈ្មោះសាឡាមតូឡូសហ្នឹងហើយបងខ្ញុំបានតែប៉ុណ្ណឹងអាក្រោយទៅទៅកានិកែបន្ថែមទៅឲ្យព្រមមកទៀតហើយសាឡាមចាហ្នឹងហើយគាត់ប្រហែលថាចេះចិនមានការព្យាបាលខ្លាំងហើយល្អណាស់ពេទ្យបញ្ចុកបាយដោយកូនអញ្ចឹងសម្រាប់អ្នកជំងឺដែលគាត់កើតជំងឺកូវីដ -19 ហ្នឹងហើយមួយទៀតមិញហ្នឹងពីខាងព្រមវិស័យបងព្រោះគាត់តាក់ទៅមកតាមរយៈលេខទូរស័ព្ទគាត់សួរបន្តិចព្រោះដោយសារតែគាត់តាមដាននៅក្នុងការ live របស់លោកគ្រូអាចារ្យអេដូចគ្នាដែរពាក់ព័ន្ធជាមួយនឹងបញ្ហាហ្នឹងព្រោះដោយសារតែយើងអាសានិយាយពាក់ព័ន្ធជាមួយនឹងជំងឺហ្នឹងហើយគាត់ប្រហែលថាជំងឺហ្នឹងគឺបានរីករាលដាលបន្តទៅគ្រប់ប្រទេសទាំងអស់អញ្ចឹងវាធ្វើឲ្យបញ្ហាសេដ្ឋកិច្ចគឺចាប់ផ្ដើមមានបញ្ហាធំធំហ្មងចាហើយគាត់ឆ្ងល់ថាគាត់ចាប់បានកន្លែងនេះមួយរបៀបថាគាត់អត់ដឹងហ្មងរបៀបគាត់តែតែស្ដាប់ឮហ្នឹងហើយគាត់ក៏អត់ស្ូវយល់ពាក់ព័ន្ធជាមួយបញ្ហាគ្រឿងសេដ្ឋកិច្ចដែរតែគាត់ឆ្ងល់ថាហេតុអីក៏ត្រូវលុយដុល្លារធ្លាក់ចុះអញ្ចឹងគាត់អត់យល់កន្លែងហ្នឹងចាហ្នឹងនិយាយទៅសម្រាប់រឿងវាពិបាកដែររឿងទីផ្សារសេដ្ឋកិច្ចខ្ញុំក៏មិនសូវជាយល់ច្បាស់ខ្លាំងណាស់ដែរព្រោះនៅពេលដែលមាសឡើងថ្លៃដុល្លារ directly ត្រូវតែធ្លាក់ហ្នឹងឯងតែចុះឥឡូវគាត់ក៏មាសឡើងថ្លៃដែរចាព្រោះជួនកាលអញ្ចឹងឧទាហរណ៍ថាវាពាក់ព័ន្ធជាមួយនឹងរឿងព្រេងដែរបងជីវ័នឧទាហរណ៍ថាខាងសមាគមព្រេងគេលែងយកជាលុយហើយគេបាយយកជាមាសវិញអញ្ចឹងមាសឡើងក្រឹបអញ្ចឹងដល់ពេលគេមើលស្ថានភាពមាសឡើងដល់កម្រិតមួយដែលវាខ្លាំងពេកគេតម្លាក់មកយកលុយវិញអញ្ចឹងអាហ្នឹងវាជាចរន្តនៃការចាយគេថាចរន្តនៃសេដ្ឋកិច្ចណាបងជីវ័នចាប៉ុន្តែបើសួរថាហេតុអីបានជាវីរុសនេះវាប៉ះពាល់ទៅដល់សេដ្ឋកិច្ចវាច្បាស់ណាស់ព្រោះវាមិនមែនជាវីរុសរបស់ប្រទេសប៉ុន្តែវាជាវីរុសដែលរៀលដាលទៅគ្រប់ទិសទីទាំងអស់វាជាជំងឺផ្លូវដង្ហើមដែលចង់មិនចង់យើងដឹងឯថាប្រទេសចិនគឺជាប្រទេសមួយដែលដើរគេហៅថាចាយលុយនៅគ្រប់ប្រទេសទាំងអស់ហើយមួយទៀតប្រទេសចិនអាចនិយាយបានថាជាប្រទេសមួយដែលត្រូវបានគេទៅយកអីវ៉ាន់ឯពីខាងនឹងមកទាំងអស់ចឹងអាចនិយាយបានថាវាជាកលែងសេដ្ឋកិច្ចមួយដែរធំណាចឹងបើសិនជាអាកលែងសេដ្ឋកិច្ចធំវាមានបញ្ហាសួរថាតើអាផ្សេងទៀតដែលវាជ្រកនៅក្រោមមេឃធាងហ្នឹងវាមានបញ្ហាអត់មានច្បាស់ជាមានចា៎និយាយទៅសម្រាប់នៃការចេញផលិតផលប្រើប្រាស់ក៏ដូចជាសេវាកម្មផ្សេងផ្សេង4ភាគនៅក្នុងពិភពលោកយើងទាំងអស់4ភាគចា៎គឺចិនណា1ភាគ4ក្នុងហ្នឹងចិនណា1ភាគ4ក្នុងហ្នឹងដែលចេញផលិតផលនៅក្នុងការប្រើប្រាស់សេវាកម្មផ្សេងផ្សេងនៅលើពិភពលោកអញ្ចឹង1ភាគ4យើងមើលសុំបីតែប្រទេសចិនតែ1ភាគ4មកដល់ហើយកណិការកាវាធំណាអត់ទៅធំណាឯរឿងអីដែលមិនប៉ះអស់ឡើងហើយរឿង COVID-19 នេះវាមិនមែនជាបញ្ហារបស់ចិនតែមួយទេវាគឺជាបញ្ហារបស់ពិភពលោកដែលត្រូវដោះស្រាយហើយប្រហែលជាមិនមែនធ្លាក់ទៅលុយដុល្លារទេគឺវាធ្លាក់សង្គមកន្លែងទាំងអស់ហ្នឹងហើយធ្លាក់ទាំងអស់ហ្នឹងវាបញ្ហាសេដ្ឋកិច្ចវាសកលវាសកលចាអញ្ចឹងបើថារឿងបញ្ហាសេដ្ឋកិច្ចសកលនេះជាទូទៅចាំមកលោកចាអេអសាននិយាយលើករឿងកសិកម្មនេះមកផលិតផលកសិកម្មនឹងការចាយវានៅក្នុងស្រុកវិញតែពេលដែលយើងស្វើអញ្ចឹងបានចរន្តសេដ្ឋកិច្ចរបស់យើងវាមិនពឹងទៅក្រៅប្រទេសទេមែនទេកណ្ដាលចាបើយើងរកស៊ីតាមរឿងអចលនៈទ្រព្យអចលនៈទ្រព្យប៉ះពាល់ខ្លាំងឬអចលនៈទ្រព្យប៉ះពាល់សេដ្ឋកិច្ចខ្លាំងហ្នឹងមែនទេត
្រតចរន្តសេដ្ឋកិច្ចខាងក្រៅមកមានបញ្ហាគឺពិបាកហ្មងឬអចលនៈទ្រព្យតែជាទូទៅបច្ចុប្បន្នគេរស់ពីអចលនៈទ្រព្យលឿនខ្លាំងណាស់ក្នុងការចា៎ប៉ុន្តែវាក៏ប៉ះពាល់អត្តពលចរន្តសេដ្ឋកិច្ចពិភពលោកដែរបើថាយើងនិយាយមករឿងកសិកម្មកូវីដ19ក៏នៅតែហូបដែរមែនទេកណ្ដាលការចា៎ពីណាដែរមានបញ្ហាអត់ហូបបើមានកូវីដ19ហាក់ហូបហូបចា៎គេនិយាយអត់ប្រើបានមើលដូចលោកគ្រូអាចារ្យឯងនិយាយកាលពីប្រហែលដូចជា2ឆ្នាំមុនគាត់ប្រហែលថាចង់ខាងក្រៅមានបញ្ហាអីអត់សំខាន់សំខាន់នៅខាងក្នុងផ្ទះយើងមានដើមឈើជុំវិញមានស្រះចិញ្ចឹមត្រីមានកន្លែងចិញ្ចឹមមាន់មានកន្លែងចិញ្ចឹមទាយកប៉ងមានកន្លែងដាំដំណាំមករងនេះដំណាំនេះមករងនោះដំណាំនោះបិទទ្វារលបងនៅតែយើងបដ ாய் អាយុធ្វើទៅចាស់ចាស់ចំនួនមុនអញ្ចឹងទៅងាកដាំដំណាំដាំរកបន្លែបាកាត្រីសាច់អីអញ្ចឹងណាចា៎មិនយើងមិនតំណាក់តំណងជាមួយនឹងអន្តរជាតិមួយអីទេអារឿងខ្លះតែយើងទិញមកប្រើប្រាស់បានចាំបាច់យើងទិញទៅសពតែអ្វីតែយើងជ្រើសរើសតែអ្វីដែលចាំបាច់បំផុតយកនេះចង់និយាយថាវាជាបញ្ហាសេដ្ឋកិច្ចរួមទាំងអស់ហើយមួយទៀតកាលពីប្រហែលឆ្នាំមុនក៏លោកគ្រូគាត់ដៅដែរគាត់ប្រាប់ថាសង្ឃឹមតែអាការដែលខ្ចីបុលហ្នឹងដូចបង់រំលោះអីហ្នឹងនឹងត្រូវបានកាត់បន្ថយព្រោះនៅទីទៀតវាអាចនឹងជាសេដ្ឋកិច្ចដូមីណូមានន័យថាបើក្នុងករណីដែលបញ្ហាសេដ្ឋកិច្ចមួយធំកើតឡើងបានលុយណាយកទៅបង់រំលោះហើយហ៎ទៀតក៏បង់រំលោះអាម៉ូតូក៏បង់រំលោះទូរស័ព្ទដៃបង់រំលោះទៀតថាអីគ្រប់យ៉ាងបង់រំលោះល្អដល់ពេលធម្មតាយើងរំពឹងលុយពីដែលយើងរកបានមកចុះដល់ពេលស្ថានភាពសេដ្ឋកិច្ចវាមានបញ្ហាយើងធ្លាប់រកបានច្រើនប៉ុន្តែវារកបានតិចអញ្ចឹងសួរថាយើងបានលុយណាយកមកបណ្ដាក់ជាមួយនឹងអាបង់រំលោះទាំងអស់ហ្នឹងអញ្ចឹងវាដួលតគ្នាមួយដួលតាមមួយមួយដួលតាមមួយអាហ្នឹងគេហៅសេដ្ឋកិច្ចដូមីណូអញ្ចឹងអ្វីដែលការពារខ្លួនឯងបានពេលនេះគឺការធ្វើកសិកម្មហើយមួយទៀតគឺការថែទាំសុខភាពរបស់ខ្លួនឯងនឹងឯងកុំស្វន់ព្រោះបកទៅរឿងជំងឺកូវីដវិញបងជីវ័នកណិការចង់ព្រោះម៉ោងក្រោយយើងមានការសម្ភាសចឹងកណិការនិយាយឲ្យហ្មងទៅសម្រាប់ប្រិយមិត្តស្ដាប់ទាំងអស់គ្នាទោះបីជាកម្ពុជាយើងអាចនិយាយបានថាជាប្រទេសមួយដែលមានសំណាងដែលអត់ឆ្លងមេរោគទាំងអស់ហ្នឹងឯងបើនិយាយពីរបបអាហារវិញបងជីវ័នយើងងាកមកប្រទេសកម្ពុជាអាហារអីក៏ដោយក៏យើងមានប្រើគ្រឿងទេសបែបថ្នាំដែរតែយើងមានល្មៀតមានខ្ជាយបដេងចាល្មៀតខ្ជាយកាប់ប៉ាត់ចាស់ពីដើមមកគាត់មិនមែនតម្រូវការស្លអាហ្នឹងរងថ្ងៃទេប៉ុន្តែគាត់ហេតុអីបានគាត់ដាំអាហ្នឹងនៅជុំវិញផ្ទះមានតាំងពីដើមប្រមាត់មនុស្សមានតាំងពីដើមស្លឹកបាសមានតាំងពីដើមនេះដើមនោះគាត់ដាំអីព្រោះអាដើមទាំងអស់ហ្នឹងពេលដាំនៅចិត្តផ្ទះវាការពារទាំងសត្វអសេរពឹសវាការពារទាំងពីវារោគរុះអីផ្សេងផ្សេងទៀតហ៎ហើយបងជីវ័នចាំចំណាំមើលបរទេសមកញ៉ាំស្លសុខខ្មែរអាចឈឺពោះតែជនជាតិខ្មែរតែញ៉ាំរបស់ប្រទេសណាក៏មិនចេះឈឺពោះដែរដោយសារអីអង្គទីក្រុងរបស់ប្រជាពលរដ្ឋខ្មែរគឺខ្លាំងបងជីវ័នចា៎តែមិនឮសូកានិកាគេដើមប្រមាត់មនុស្សចា៎ដើមប្រមាត់មនុស្សអេអាហ្នឹងគេហៅប្រមាត់មនុស្សប្រមាត់មនុស្សប្រមាត់ដីប្រមាត់មនុស្សប្រមាត់ដីផ្សេងមកកញ្ញាចិត្តណាស្គាល់ចាប្រមាត់មនុស្សខ្ញុំតែមិនឃើញរូបថ្ងៃមិញទេព្រោះឮឈ្មោះក៏ឆែកមើលទៅតែបើប្រមាត់ដីខ្ញុំស្គាល់ច្បាស់ព្រោះប្រមាត់ដីខ្ញុំយកស្លខ្ញុំទៅចាប់គេដែរប្រមាត់ដីស្លសលាក់ល្វិញល្វិញឆ្ងាញ់ណាហ្នឹងឆ្ងាញ់ប្រមាត់ដីឆ្ងាញ់ខ្លួនឯងចាប្រមាត់មនុស្សតែខ្ញុំធ្លាប់លើប្រមាត់មនុស្សមនុស្សតាមដើមប្រមាត់មនុស្សតាមនឹងឯនឹងគាត់អឺខ្ញុំធ្លាប់លើយូរហើយមិនជួយសូមប្រាប់ម្ដងផេកមើលពួកខ្ញុំចូលចិត្តប្រមាត់តែនៅផ្ទះខ្ញុំមានដែរនៅផ្ទះខ្ញុំមានម្ដើមតែខ្ញុំលើប៉ាខ្ញុំនិយាយថាអត់ចាប់ប្រមាត់ខ្លាំងខ្ញុំផ្សេងទៅឯងអូនេះចង់និយាយតែអានឹងភាសាតាមតំបន់អានឹងអានឹងខ្ញុំនិយាយដល់ទៅតែខ្ញុំប៉ូលីសឥឡូវមិនស្រមមកប្រមាត់មនុស្សឬប្រមាត់ដីរួមខ្ញុំស្គាល់តែប្រមាត់ខ្លាខ្មុំខ្ញុំមិនដឹងប្រមាត់អីឲ្យតែឈួតអានឹងវាអាចធ្វើជាឆ្នាំមួយផងមកព្រះមធិបនេះយើងឡាយមិញហ្នឹងចាប់ពីខាងបងសាឡាមតូតូឡូឯងហៅគាត់សាឡាមទៀតឯងបងសាឡាមអីគេសាឡាមចាប៉លិនយាយតែច្បាស់អានឹងអុយបងខ្ញុំសុំតែមានតើបាទជាប់ទៅហុកបងក្រោយយើងមានការសម្